គេក្មេងស្រស់ខ្ចីបានស្រីវាចាបងអន់ត្រង់ណាសង្ហាមិនស្មើឬអូក៏ដោះវ៉ែនតាក៏ជុំដោះវ៉ែនតាក៏ជុំបាទជាជ្រៀងព្រោះខ្ញុំជឿជាក់ថាគាត់ជ្រៀងព្រោះខ្ញុំជឿថាគាត់ណា style លើមីក្រូអត់ទាន់មិញគាត់ណាជា style ដែលគាត់បំភន់យើងឯងនៅពេលដែលគាត់ជ្រៀងហ្នឹងសលេងហ្នឹងគឺស្រែកប៉ុន្តែអាខ្លួនគាត់ហ្នឹងអត់មានស្រែកអត់មានប្រឹងអីសោះចាឥឡូវនេះខ្ញុំសន្មតថាមិនពីរួមបើថ្ងៃមួយមានពីអូជីមកបើថ្ងៃមួយមានពីតើអូនបងបងបងទីត្រានត្រាសន្យាថាក្បែរគ្នាមិនទៅចោលគ្នាឡើយក៏មិនត្រូវការឲ្យមានអ្នកជុំនោះស្រឡាញ់បងមិនដងបងទីអូនតែទីបងចង់ក្បែររាល់ថ្ងៃស្រឡាញ់ស្នើលែជាពីមិនមិនចេញតែនេះបងនឹងធ្វើឲ្យស្រីមានក្តីសុខសាច់ឈាមណាយ៉ៃគេទីមកត្រូវហើយមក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 អូយបាទក្រុមចង់និយាយថាបត់វិសោជាង40ឆ្នាំ3វាសាខំ3បាទបាទពីជើងសម្លេងមកពីជើងអូខេតោះឥឡូវសួរមកអ្នកជួសជុលទូរស័ព្ទមែនមែនតែនឬមិនម៉េចបាទតាមពិតទៅខ្ញុំបាទជាអ្នកជំនាញមកកូនឯងលើស្អាតហ៎អ្នកជំនាញនៅតាមហាងអញ្ចឹងគាត់ហើយអាហ្វែម្ដងដែរតាមហាងប៉ុន្តែខ្ញុំមានការងារជប់លប់មួយគឺជាប្រធានផ្នែកលក់នៅហាងលក់អេសេសរី smartphone វ៉ាវគេមកមែនទេគូអូខេគាត់លីឡាគាត់ចាំណាគាត់បាទអូខេគាត់ជឿសោះបញ្ជាក់ជូនថាអ្នកជំនាញលក់សម្លេងបាទលេខ2ប៉ិតជាមានសម្លេងពីរួមតាំងតែគេមកអរគុណបាទអរគុណI can see your boy, Cambodia!